រិមិត្តទ្រូតាសិង្ជុនទីក្រុមនាងជាទីមេត្រីយើងបន្តទស្សនានៅព័ត៌មានជាបន្តទៀតនេះគឺតកតងទៅនឹងផ្ទាំងទស្សនីយភាពដែលគួរឲ្យចាប់អារម្មណ៍ដែលត្រៀមនឹងធ្វើការបង្ហាញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះពីមហោស្រពបុរាណខ្មែរដែលរៀបចំធ្វើឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាត្រៀមនឹងបង្ហាញនៅទាំងទស្សនីយភាពដ៏អស្ចារ្យរឿងព្រះបាទជ័យវរ្ម័នទី7នៅក្នុងពេលខាងមុខនេះលំអិតនៅព័ត៌មាននេះសូមរីករាយទស្សនានៅ trailer ខ្លីៗដែលបានធ្វើការបង្ហោះដោយសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងដូចតទៅទំលឹកទី1របស់ខ្ញុំដែលខ្ញុំបានមើលរបាំនេះណាគឺរំភើបចឹងណាIt's very, very impressive, like very beautiful. The sound that we bang hang, chip back that don't you know, it's a lot of my ears. Like a real law, hi, two arm, the boy, the boy, I'm going to lie law. Chime in the hall, the sound of it for a gong, my man, you're done, man, chip back, chan, and a tran.